គោរពនិងជម្រាបសួរទៅកាន់ប្រិយមិត្តពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលជួបគ្នាជាមួយខ្ញុំបាទសាជាថ្មីទៀតហើយហើយថ្ងៃនេះខ្ញុំបាទក៏មានអត្ថបទព័ត៌មានមួយទៀតហើយដើម្បីនឹងលើកយកមកអានចែកជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ហើយអត្ថបទព័ត៌មានដែលខ្ញុំបាទនឹងលើកយកមកអានថ្ងៃនេះតេតិនជាមួយនឹងអត្ថបទព័ត៌មានរងគ្រោះរយៈក្បាល3នាក់បុគ្គលិកហាងវៃព្រោះផឹកស៊ីខ្លែមសម្រាប់ប្អូនថៅកែផឹកស៊ីសាច់មិនខ្លែមប្រិមិត្តបើជាទៅខ្លែមសម្រាប់ប្អូនថៅកែវិញដែលយះក្បាលអស់3នាក់អូខេប្រិមិត្តរឿងរ៉ាវនេះគឺកើតឡើងនៅខាងណាគឺនៅក្នុងអត្តបទគេយើងមើលក្នុងរូបភាពគឺភ្នំពេញសាច់អាំងគឺនៅខាងភ្នំពេញហើយប្រិមិត្តអូខេកុំភ្លេចជួយចុច Subscribe ហើយដាក់រូបកណ្ដឹងនៅ Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីនឹងទទួលបានអត្តបទប្រមានជាប្រចាំថ្ងៃចឹងតែដើម្បីកុំអោយខកខានពេលវេលាយូរសូមប្រិមិត្តមកតាមដានដូចតទៅនេះភ្នំពេញកាលពេលវេលាម៉ោង 1:20 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី11ខែមករាឆ្នាំ2019បុរស3នាក់បាននាំគ្នាចូលទៅផឹកស៊ីនៅហាងមួយកន្លែងលុះឃើញសម្រស់ប្អូនស្រីរបស់ម្ចាស់ហាងស្រស់ស្អាតគួរឲ្យទាក់ទាញទៅចេះទៅតាមសម្លឹងមើលមិនដាក់ភ្នែកលុះផឹកស៊ីចប់គិតលុយរួចនាំគ្នាចេញមកក្រៅវិញក៏ត្រូវក្រុមបុគ្គលិកហាងព្រួតគ្នាវាយនឹងច្រវាក់និងកៅស្រាបណ្ដាលឲ្យរយះក្បាលទាំង3នាក់រងរបួសធ្ងន់ហូរឈាមស្រោចខ្លួនស្រោចពេញខ្លួននៅចំណុចហាងផឹកស៊ីយាហោភ្នំពេញសាច់អាំង PPQ មានទីតាំងនៅតាមបណ្ដោយផ្លូវ136សង្កាត់ផ្សារកណ្ដាល1ខណ្ឌដូនពេញតាមសម្ដីជនរងគ្រោះម្នាក់ក្នុងចំណោមនោះដែលជាបុគ្គលិកហាងខាងលើនេះដែរបានដឹងថាករណីហិង្សាខាងលើនេះគឺកើតឡើងដោយគ្រាន់តែមិត្តភ័ក្ដិរបស់ខ្លួនឃើញសម្រស់ប្អូនស្រីម្ចាស់ហាងខាងលើស្រស់ស្អាតគួរឲ្យទាក់ទាញទើបចេះតែតាមលួចសម្លឹងមើលផឹកស៊ីខ្លែមសម្រស់ប្អូនស្រីម្ចាស់ហាងទើបធ្វើឲ្យបុគ្គលិកហាងនោះបង្កហិង្សាមកលើពួកខ្លួនបណ្ដាលឲ្យរងរបួសបែបនេះតែម្ដងក្រោយពីបង្កហេតុរួចក្រុមជនបង្កបាននាំគ្នាចូលទៅខាងក្នុងហាងវិញអស់និងទាញទ្វារបិទចិត្តងងឹតឈឹងក្រោយមកទើបកម្លាំងសមត្ថកិច្ចមូលដ្ឋានចុះមកដល់កន្លែងកើតហេតុនិងហៅម្ចាស់ហាងដើម្បីធ្វើការសម្របសម្រួលគ្នាដោយភាគីខាងម្ចាស់ហាងព្រមចេញថ្លៃព្យាបាលរបួសនិងជំនួយចិត្តចំនួន700ដុល្លារដើម្បីបញ្ចប់រឿងនិងធ្វើកិច្ចសន្យាបញ្ឈប់ការគុំគួនគ្នាទៀតទៅសាច់អាំងមិនខ្លែមទេទៅខ្លែមសម្រស់អូនតកែហាងហើយរៀងថ្ងៃក្រោយអូខេប្រិយមិត្តទាំងទេអត្តបត្តិអើយមួយនេះគឺមានប្រមាណប៉ុណ្្នឹងទេខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្ណេះហើយមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសរាល់ការអាននៅក្នុងអត្តបត្តិមួយនេះហើយជាចុងក្រោយនេះផងដែរខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលា